ូលមហាសេដ្ឋីអាមេរិក Warren Buffett ប្រកាសទុកទ្រព្យសម្បត្តិរហូតដល់ទៅ$1,440,000,000ដើម្បីឲ្យកូនធ្វើការងារមនុស្សធម៌លោក Warren Buffett កំពូលមហាសេដ្ឋីអាមេរិកវ័យ94ឆ្នាំបានប្រកាសទុកទ្រព្យសម្បត្តិមានតម្លៃរហូតដល់ទៅ$1,440,000,000របស់ក្រុមហ៊ុន Berkshire Hathaway ឲ្យកូនប្រុសស្រីទាំង3រូបរបស់លោកចាត់ចែងដើម្បីធ្វើកិច្ចការងារមនុស្សធម៌នៅលើពិភពលោកឆ្លើយតបទៅនឹងការប្រកាសរបស់ឪពុកកូនកូនរបស់លោកបានប្រកាសថាពួកគេបានត្រៀមខ្លួនរួចរាល់ហើយដើម្បីធ្វើកិច្ចការងារមួយនេះកូនប្រុសស្រីទាំង3រូបដែលជាអ្នកបន្តវេនរបស់លោក Warren Buffett កំពូលមហាសេដ្ឋីលំដាប់ទី6នៅលើពិភពលោកនិងជាម្ចាស់ក្រុមហ៊ុន Berkshire Hathaway ដែលមានតម្លៃដ៏មហាសាលបានប្រកាសថាពួកគេបានត្រៀមខ្លួនរួចជាស្រេចហើយដើម្បីក្លាយជាកម្លាំងដ៏មានឥទ្ធិពលបំផុតក្នុងការបម្រើសកម្មភាពការងារសប្បុរសធម៌នៅពេលឪពុករបស់ពួកគេដែលបច្ចុប្បន្នមានវ័យ94ឆ្នាំទទួលមរណភាពកាលពី18ឆ្នាំមុនលោក Buffett ដែលជាម្ចាស់មូលនិធិដ៏ធំមួយរបស់មូលនិធិលោក Bill Gates បានប្រកាសថាលោកនឹងបរិច្ចាគទ្រព្យសម្បត្តិរហូតដល់ទៅ$1,440,000,000ទៅឲ្យមូលនិធិលោក Bill Gates ចាត់ចែងប៉ុន្តែកាលពីខែមិថុនាកន្លងទៅលោកក៏បានប្រកាសកែប្រែពាក្យសម្ដីដោយបង្វែរការបរិច្ចាគទ្រព្យសម្បត្តិទាំងនេះទៅឲ្យមូលនិធិសប្បុរសធម៌ដែលគ្រប់គ្រងដោយកូនទាំង3នាក់របស់លោកគ្រប់គ្រងនិងចាត់ចែងជំនួសវិញបើតាមការចុះផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មាន AP បើទោះបីជាកំពូលមហាសេដ្ឋីរូបនេះមិនបានប្រគល់សិទ្ធិគ្រប់គ្រងទ្រព្យសម្បត្តិទាំងអស់របស់លោកក៏ពិតមែនប៉ុន្តែលោកបានផ្ដាំផ្ញើឲ្យអ្នកបន្តវេនពីលោកបន្តជួយគ្រប់គ្រងមូលនិធិលោក Bill Gates ជាបន្តទៀតពាក់ព័ន្ធនឹងទ្រព្យសម្បត្តិរបស់លោក Buffett ដែលមានតម្លៃរាប់សិបពាន់លានដុល្លារកូនប្រុសទី2របស់លោកបាននិយាយថាលោកបានដឹងពីអ្វីដែលឪពុករបស់លោកបានប្រាប់លោកហើយបងប្អូនបង្ការរបស់លោកក៏បានដឹងពីសកម្មភាពមនុស្សធម៌នានាកន្លងមកផងដែរប៉ុន្តែការចាត់ចែងទ្រព្យសម្បត្តិត្រូវតែមានភាពវៃឆ្លាតគូបញ្ជាក់ផងដែរថាលោក Warren Buffett បានជួយគ្រប់គ្រងមូលនិធិរបស់លោក Bill Gates ជាបន្តបន្ទាប់ចាប់តាំងពីឆ្នាំ2006ដោយគិតមកទល់ពេលនេះលោកបានបរិច្ចាគថវិកាអស់ប្រមាណ43,000,000ដុល្លារអាមេរិកហើយ